ខេត្តកោះកុងគឺជាខេត្តមួយដែលយើងបានធ្វើដំណើរមកដល់រុស្ស៊ីថ្ងៃនេះប្រហែលជាម៉ោង2ការធ្វើដំណើររបស់យើងចេញពីភ្នំពេញមកដល់ខេត្តកោះកុងនេះអស់រយៈពេល6ទៅ7ម៉ោងដោយយើងបានឈប់សម្រាកនៅតាមផ្លូវផងហើយការដែលធ្វើដំណើរនេះគឺយើងមិនបង្ខំទេគឺថាយើងធ្វើដំណើរតាមស្រួលនៅពេលយើងមកដល់ទីក្រុងកោះកុងហើយឈប់នៅទីនោះបានមួយសប្តាហ៍ក្រោយមកយើងក៏ធ្វើដំណើរទៅលេងនៅព្រៃកោងកាងដូចខ្ញុំបានអធិប្បាយពីខាងដើមរួចមកហើយបងប្អូនភាគច្រើនចូលចិត្តទៅលេងព្រៃកោងកាងនៅពេលយប់ព្រោះគេចូលចិត្តទៅមើលនៅពន្លឺនៃភ្លើងអំពិលអំពែកដែលហោះចេញព្រោងព្រាតនៅក្នុងព្រៃកោងកាងនេះតែម្ដងហើយពន្លឺទាំងអស់នោះជះចូលទៅក្នុងទឹកសមុទ្រនោះគឺថាមានរស្មីដ៏ត្រចះត្រចង់ហាក់បីដូចជានៅក្នុងឋានសួគ៌ណាមួយយ៉ាងដូចនោះដែរតែបើសិនជាយើងធ្វើដំណើរមកលេងពេលថ្ងៃវិញគឺយើងចង់ឃើញនៅទេសភាពមួយដ៏ខៀវស្រស់បំព្រងរបស់អើងឈើដែលដុះនៅក្នុងទឹកសមុទ្រនេះតែម្ដងហើយយើងក៏មានពេលឬក៏ឆ្លៀតឱកាសជិះទូកឬក៏ជិះកាណូតមើលជុំវិញព្រៃកោងកាងនោះនៅពេលថ្ងៃដូចតែបងប្អូនបានឃើញទស្សនាជាមួយនឹងយើងខ្ញុំនៅតាមកញ្ចក់ទូរទស្សន៍នេះស្រាប់បន្ទាប់មកយើងក៏បន្ទាប់ពីការដែលយើងទស្សនានៅក្នុងព្រៃកោងកាងហើយយើងក៏ធ្វើដំណើរត្រឡប់មកទីក្រុងកោះកុងវិញដូច្នេះយើងក៏ឆ្លៀតពេលចូលទៅលេងនៅក្នុងផ្សារកោះកុងថាតើនៅក្នុងផ្សារកោះកុងវាដូចជាផ្សារដទៃដែរឬយ៉ាងដូចដែរដូច្នេះយើងឃើញថាផ្សារនីមួយៗមិនមានអ្វីខុសប្លែកគ្នាទេក៏ប៉ុន្តែឲ្យចំណូលចិត្តនៃអ្នកដែលចូលចិត្តដើរលេងផ្សារមួយទៀតនៅពេលដែលយើងមកដល់ទីក្រុងកោះកុងយើងបានឃើញស្ពានមួយដ៏វែងដែលឆ្លងកាត់សមុទ្រហ្នឹងគឺតាមផ្លូវជាតិលេខ48ដែលយើងបានមកត្រង់ហ្នឹងផ្លូវនោះគឺទៅស្ពាននោះគឺឆ្លងទៅដល់កោះចាំយាមកោះចាំយាមនេះបើតាមជាខ្ញុំដឹងថាបងប្អូនទេសចរភាគច្រើនគេចូលចិត្តទៅលេងនៅសួនសត្វ Safari World ឬក៏បងប្អូនទៅលេងកាស៊ីណូចំពោះបងប្អូនដែលចូលចិត្តលំហែកាយនិងសប្បាយចិត្តហើយចំពោះបងប្អូនដែលចូលចិត្តទិញអេវ៉ាអេវ៉ាន់ហ្នឹងគឺចូលទៅលេងនៅផ្សារសៀមគឺកន្លែងនោះហើយបើមិនយើងធ្វើដំណើរត្រង់ទៅដល់ច្រកចូលទៅក្នុងប្រទេសសៀមតែម្ដងហើយយើងអាចចូលទៅយើងធ្វើបានលិខិតដើម្បីទៅលេងនៅក្នុងប្រទេសសៀមទៀតផងដូច្នេះសូមបងប្អូនទស្សនាជាមួយនឹងយើងខ្ញុំនៅខេត្តកោះកុងនៅតាមកញ្ចក់ទូរទស្សន៍ដែលខ្ញុំបានថតត្រួសត្រាសនៅអំពីខេត្តកោះកុងឲ្យបងប្អូនទស្សនិកជនទាំងអស់តាមដាននឹងទស្សនាជាមួយនឹងយើងខ្ញុំដូច្នេះសូមអញ្ជើញI'm not afraid to die.
ำเนียงบันจังในเลิกด้วยวิสัยดำไล่เตะจอทเวเตียน